បាទសួស្តីប្រិមិត្តទាំងអស់របស់ Hardbook ថ្ងៃនេះខ្ញុំមានកិត្តិយសសូមណែនាំអំពីសៀវភៅមួយដែលនិយាយអំពីនិទានជោគជ័យដែលប្រមូលផ្ដុំដោយរឿងនិទាន62រឿងដែលអានទៅដើម្បីទទួលបានគំនិតឈានទៅរកភាពជោគជ័យនៅក្នុងសៀវភៅនេះមានកម្រាស់សំតោមានកម្រាស់ត្រឹមតែ165ទំព័រទេហើយមានពណ៌សសៀវភៅនេះគឺប្រមូលផ្ដុំដោយរឿងនិទានផងរឿងពិតផងដែលមានទាំងអស់62រឿងយើងបានដកស្រង់សាច់រឿងទាំងអស់នេះពីគេហទំព័រល្បីៗជុំវិញពិភពលោកយើងដកស្រង់ចេញពីសៀវភៅមួយចំនួនតូចហើយយើងរឿងខ្លះយើងបានដកស្រង់ចេញពី Facebook បណ្ដាញសង្គម Facebook ហើយរឿងទាំងអស់នេះខ្ញុំជឿជាក់ថានឹងផ្ដល់នៅគំនិតហើយនឹងចំណេះដឹងយ៉ាងច្រើនទៅដល់អស់លោកលោកស្រីដែលជាប្រិមិត្តរបស់អ្នកអានរបស់យើងលោកអ្នកអាចរកជាវសិភៅនេះបាននៅតាមបណ្ណាគារផ្សេងៗទូទាំងប្រទេសកម្ពុជាហើយនឹងតាមហើយនឹងតាមតូបលក់សិភៅមួយចំនួននៅតាមវិទ្យាល័យមួយចំនួនហើយលោកអ្នកដែលចង់ដឹងពីទីតាំងចាក់ស្ដាយសូមអញ្ជើញទៅកាន់គេហទំព័ររបស់យើងគឺ www.hardbookcambodia.com ហើយលោកអ្នកចូលទៅកន្លែងដាក់ថាទំនាក់ទំនងលោកអ្នកនឹងបានឃើញអំពីទីតាំងយ៉ាងច្បាស់លាស់អំពីកន្លែងដែលបានអាចរកជាវសិភៅនេះបានសៀវភៅនេះគឺមានកម្រាស់165ទំព័រហើយមានតម្លៃតែ11,000រៀលប៉ុណ្ណោះបាទហើយសៀវភៅនេះយើងឃើញថាយើងសរសេរជាបាទជាក្រដាសពណ៌សហើយយើងមានចែកទៅជាផ្នែកសំខាន់សំខាន់ច្រើនបាទហើយសំខាន់សំខាន់ច្រើនដែលពាក់ព័ន្ធជាមួយជីវិតរបស់យើងតែម្ដងយើងមានដូចជាជីវិតនឹងតម្លៃពិតរបស់ជីវិតការកំណត់គោលដៅនិងសុបិនការតស៊ូព្យាយាមមិនបោះបង់ការស្វែងរកប្រើប្រាស់និងអភិវឌ្ឍទេពកោសលការផ្លាស់ប្ដូរការគិតគ្រួសារនិងអភិវឌ្ឍការសិក្សាអភិវឌ្ឍសមត្ថភាពខ្លួនឯងនៅក្នុងនោះគឺគ្រប់គ្រងដោយសាច់រឿងខ្លីៗដែលយើងអានយើងទទួលបាននៅចំណេះដឹងហើយនិងគំនិតប្លែកៗដែលអាចជាប្រយោជន៍សម្រាប់ជីវិតរបស់លោកអ្នកកុំភ្លេចជាវសៀវភៅនិទានជោគជ័យដែលប្រមូលផ្ដុំដោយរឿងពិតនិងរឿងនិទានខ្លីៗចំនួន62រឿងដែលល្អល្អសម្រាប់លោកអ្នក